លំអនកាយថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈក៏សូមជម្រាបសួរប្រិមត្តទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីជង្គៀងរាត្រីស្វាគមន៍មកកាន់ភាគថ្មីនៅក្នុងរាត្រីនេះដោយវត្តមានរបស់នាងខ្ញុំកូកូចារួមជាមួយនឹងលោកលីដែលនៅមានវត្តមាននៅក្នុងការចែករំលែកនៅរឿងរ៉ាវដែលតាក់ទងទៅនឹងជំនឿចាអាគមចាអឋានក៏ដូចជាបងប្អូនប្រិមត្តទស្សនិកជននៅលោកបានជួបទៅនឹងរឿងខ្មោចព្រាយអសុរកាយណាមួយដើម្បីចែករំលែកនៅក្នុងកម្មវិធីជង្គៀងរាត្រីផងដែរប្រិមត្តទស្សនិកជនវត្តមាននាពេលនេះចាលោកលីក៏នឹងមានរឿងនៅក្នុងការចែករំលែកទៅកាន់ប្រិមត្តជាបន្តដែលតាក់ទងទៅនឹងចារឿងរ៉ាវដែលប្រិមត្តបានចែករំលែកតើរឿងអ្វីដែរលោកលីចាអរគុណនៅក្នុងរាត្រីនេះខ្ញុំបាទនឹងលើកយកនៅរឿងរ៉ាវមួយដែលកើតឡើងនៅក្នុងស្រុកស៊ីធោកណ្ដាលស្រុកស៊ីធោកណ្ដាលខេត្តព្រៃវែងកើតឡើងនៅក្នុងស្រុកស៊ីធោកណ្ដាលខេត្តព្រៃវែងប្រហែលជាបងប្អូនដែលគាត់រស់នៅស្រុកនោះគាត់ធ្លាប់ស្គាល់ហើយព្រែកមួយគេហៅថាព្រែកតាយាវព្រែកតាយាវបាទព្រែកតាយាវប្រហែលជាបាទបងប្អូនយើងគាត់ធ្លាប់ស្គាល់បាទព្រែកតាយាវនេះហើយអ្នកស្រុកនៅខាងនោះឬក៏អ្នកភូមិមួយចំនួនទូចដែលជាអ្នកនៅពីដើមមកប្រហែលជាអាចធ្លាប់ដឹងសាច់រឿងនឹងខ្លះបាទរឿងដែលគេល្បីថាខ្មោចលងទាញធុងបាទខ្មោចលងទាញធុងឬក៏ប៉ោតបាទពីច្រើនអ្នកព្រៃវែងគេហៅប៉ោតបាទចាគេហៅខ្មោចលងទាញប៉ោតនេះបើស្ដាប់ទៅចំណងជើងចង់ដូចកផ្លែអញ្ចឹងដែរបងប្អូនប៉ុន្តែជាពិតបងប្អូនជាពិតដែលអ្នកស្រុកស៊ីធោកណ្ដាលជាពិសេសអ្នករស់នៅជិតព្រែកតាយាវហ្នឹងគាត់ផ្ដល់មកកម្មវិធីយើងមកអញ្ចឹងរឿងរ៉ាវដំណើរដើមតងនឹងវាចេះព្រែកតាយាវនេះបើយើងនិយាយទៅព្រែកនេះវាជាព្រែកមួយដែលហូរពីទន្លេចូលមកហើយព្រែកហ្នឹងទៀតសោតវាហូរទៅវាបាក់ដីបើឲ្យកន្លែងខ្លះទៅវាចោតណាច្រាំងហ្នឹងនៅពេលដែលខែខ្លះទៅវាទឹកវាមិនទាន់ពេញបោវាចោតជ្រៅបាទវាចោតជ្រៅអាដីវាបាក់ហ្នឹងមានន័យថាវាដូចយើងធ្វើអញ្ចឹងផ្ទះចំណោតចេះណាចាអញ្ចឹងបើសិនជាមនុស្សចង់អង្គុយកំសាន្តអង្គុយអីទៅនឹងអីបានអីចឹងទៅបែបវាមើលទៅដូចមើលអាកាសធាតុចឹងចាអញ្ចឹងរឿងហ្នឹងមុននឹងកើតឡើងសាច់រឿងហ្នឹងអាកន្លែងព្រែកហ្នឹងចេះដំណើរពីអ្នកស្រុកអ្នកភូមិហ្នឹងថាកន្លែងព្រែកតាយាវហ្នឹងគេច្រើនតែឃើញរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងពពុះអមនុស្សហ្នឹងច្រើនណាចាស់ខ្លះក្មេងខ្លះដែលគាត់ធ្វើដំណើរទៅចកាទៅទន្លេទៅរោស្មៅទៅអីចឹងទៅតែច្រើនតែឃើញបាទច្រើនតែឃើញអ្នកធ្វើដំណើរកាត់ហ្នឹងជួនកាលទៅឃើញតែជើងឯងឃើញជើងត្រឹមកពួនជើងតែមកកាត់ជើងតែអត់មានឃើញមនុស្សទេរត់ទៅលើខ្នងព្រែកទប់ចឹងទៅផ្លូវហ្នឹងនៅលើព្រែកហ្នឹងបាទរត់អាផ្លូវគេចុះធម្មតាតែកាលណាមានព្រែកផ្លូវដើរចិត្តដឹងអីតិចតួចគេរត់ត្រីរត់អីចឹងណាអញ្ចឹងអាប្រឡោះដើរនោះជួនកាលទៅគេឃើញមានអញ្ចឹងឃើញតែជើងមនុស្សរត់អត់ឃើញខ្លួនទេឃើញជើងខ្លះទៅក៏ឃើញរឿងរ៉ាវអីផ្សេងតែតាក់ទងទៅនឹងជំនឿថាតានឹងសបោខ្មោចលងចាតគ្នាតបាទអាសាឃើញតគ្នាអញ្ចឹងរឿងនោះវាកើតឡើងចេះកើតឡើងទៅលើលោកពូម្នាក់ខ្ញុំសូមមិនបង្ហាញឈ្មោះគាត់ទេក៏ប៉ុន្តែគាត់រស់នៅភូមិហ្នឹងបាទគាត់រស់នៅក្បែរព្រែកតាយាវហ្នឹងថ្ងៃមួយគាត់មកពីធ្វើស្រែគាត់មកល្ងាចឡើងហើយចាដល់គាត់មកល្ងាចបងប្អូនធម្មតាទេម៉ោង5ម៉ោង6ល្ងាចដែរសុកស្រែយើងបាទល្ងាចឡើងអញ្ចឹងមកដល់វិច័យដនអីគាត់ឃ្លានប្រពន្ធគាត់ហ្នឹងមិនទាន់បានធ្វើម្ហូបទេអញ្ចឹងក៏ឲ្យប្រពន្ធដាក់ដាំបាយដាំទឹកអីទៅគាត់ទៅទាញសណាញ់ហ្នឹងទៅបងត្រីយូរអាប៉ោតមួយហ្នឹងណាសម្រាប់ដាក់ត្រីសណាញ់ស្ពាយនៅខ្លួនហ្នឹងទៅបងត្រីហ្នឹងអត់ទៅរណាឆ្ងាយទេបងប្អូនគាត់នៅមកឆ្ងាយពីផ្ទះគាត់បន្តិចចឹងទៅវាមានព្រែកមួយដែលគេហៅថាព្រែកតាយាវហ្នឹងឯងអញ្ចឹងចន្លោះព្រែកតាយាវហ្នឹងវាមានជំនាន់នោះគាត់ប្រាប់ថាវាមានផ្ទះមួយហ្នឹងដូចថាព្រែកហ្នឹងវានៅឆ្ងាយពីគេផ្ទះហ្នឹងក៏នៅឆ្ងាយដាច់ស្រយាលពីគេដែរបាទផ្ទះហ្នឹងមួយចឹងទៅមានដូចថាកូនក្មួយគាត់ឬក៏បងប្អូនគាត់ហ្នឹងដូចអ្នកពេញអ្នកអាសាទៅចេញចូលចឹងណាបាទអាសាចេញចូលនៅក្នុងសង្គមហ្នឹងអញ្ចឹងពូហ្នឹងគាត់ទៅបងអាព្រែកហ្នឹងវាក្បែរផ្ទះហ្នឹងក៏ពេលដែលគាត់ទៅបងហ្នឹងមកជាហៀងព្រែកម្នាក់គាត់បងខាងណាធម្មតាទៅមាត់ព្រែកវាមានមួយខាងម្នាក់គាត់បងខាងណា
គាត់ក៏លេខទៅគាត់ពងបងបដាពេលល្ងឹតនឹងហើយហ្នឹងតែគាត់ឃើញមនុស្សពីរនាក់ហ្នឹងអង្គុយដូចមនុស្សអង្គុយសាសងគ្នាអញ្ចឹងដូចស្រីមួយប្រុសមួយបែបអង្គុយយល់ជើងអង្គុយឡាអាកន្លែងច្រាំងបើនៅស្រុកខ្ញុំគេហៅច្រាំងចំណោត ចាជាងចំណោតកន្លែង ច្រាំងចំណោតមានន័យថាព្រែកហ្នឹងវាហូរដាច់ហ្នឹងអីកន្លែងហ្នឹងវាចំណោតជាងគេអញ្ចឹងណាអាចទៅអង្គុយបានអញ្ចឹងទៅបាទអញ្ចឹងអង្គុយសដុកជើងបាទហើយគាត់ប្រាប់ថាស្លៀកពាក់ស្អាតហ្នឹងគាត់ក៏គិតទៀតគាត់គិតថាសង្ស័យថានេះកូនចៅកូនក្មួយអ្នកផ្ទះម្នាក់ហ្នឹងដោយសារផ្ទះហ្នឹងគឺច្រើនតែអ្នកពេញអ្នកអីគេទៅអញ្ចឹងណា ហ្នឹងហើយ បងប្អូនកូនគេស្លៀកពាក់ស្អាតនឹងមនុស្សប្លែកមុខអញ្ចឹងគាត់ក៏គិតថាអ្នកផ្ទះហ្នឹងទេអង្គុយមើលទៅគេសាសងគ្នាគាត់ក៏បន្តបងទៀតអត់ចាប់អារម្មណ៍ទេបាទអញ្ចឹងគាត់បន្តបងទៅទៀតដល់ពេលគាត់បងមកស្នាយពីរគាត់ងើបមើលទៅវាអត់វាលែងឃើញវាអត់ឃើញអ្នកទាំងពីរហ្នឹងទៀតទេបាទអញ្ចឹងគាត់ក៏បន្តបងធម្មតាបងថ្ងៃខ្លះបើដាក់ទៅបានច្រើនអ្នកបងខ្លះ 3-4 ស្នាញ់មិនទាន់បានគ្រប់មួយសឡចាបាទត្រូវបន្តបងទៀតអញ្ចឹងគាត់បន្តបងចេះដើរទៅមាត់ព្រែកហ្នឹងណាបងមាត់ព្រែកហ្នឹងបន្តទៅឆ្ងាយបន្តិចក៏វាគ្រប់មានន័យថាត្រីហ្នឹងដាក់ក្នុងបោតហ្នឹងវាគ្រប់ហើយក៏ត្រឡប់បកមកវិញតែត្រឡប់បកមកវិញវាមកដល់អាផ្លូវដែលត្រូវបត់ចូលមកមានផ្ទះមានអីគេនេះគាត់ត្រូវដើរឆ្លងកាត់អាកន្លែងទួលឃើញមនុស្សហ្នឹងបាទមានន័យថាធម្មតាទេគាត់បងខាងនេះហើយគាត់ត្រូវទៅឆ្លងបងខាងនោះដើរមកអញ្ចឹងទៅដល់ពេលគាត់ដើរមកនេះគាត់កាន់សណាញ់ជាទូទៅបងប្អូនយើងគាត់ស្ពាយនឹងខ្លួនសណាញ់ហើយអាប៉ោតដាក់ត្រីនេះនៅស្រុកខ្ញុំហៅធុងទោះអាសង្កសីហ្នឹងក៏ដោយអាទៅវាសង្កសីហ្នឹងហើយឬក៏អាប៉ោតយើងប៉ោតហ្នឹងជ័រនោះក៏ដោយអាធុងពេត្រូចាអាហ្នឹងនៅខាងខ្ញុំក៏គេហៅថាធុងដែរអត់ហៅប៉ោតទេចំណាំហៅធុងអញ្ចឹងបាទអញ្ចឹងដល់ពេលគាត់ដើរមកដល់អាកន្លែងច្រាំងចោតណាកន្លែងដែលគាត់ឃើញមនុស្សពីរនាក់ហ្នឹងសយងជើងសដុកជើងបែបសាសគ្នានេះគេនឹងវាស្រាប់តែគាត់ដើរមកដល់កន្លែងហ្នឹងវាហាក់បីដូចជាមានសមោលខ្មៅងឹតធំមួយហ្នឹងមកព្យាយាមរុញច្រានគាត់តលាក់អាចច្រាំងចោតហ្នឹងបាទអានេះលោកផ្ដាល់មកបាទគាត់ថាព្យាយាមសមោលហ្នឹងព្យាយាមមកច្រានគាត់ដែលគាត់កំពុងតែស្ពាយសណាញ់ហើយកាន់អាប៉ោតដាក់ត្រីនេះអញ្ចឹងគាត់ធម្មតាមនុស្សប្រុសគាត់មិនរើព្យាយាមរើគាត់ព្យាយាមរើវាមិនក្រុងក្រាំងអាប៉ោតនោះពងប៉ាំងប្រងក្រាំងយល់អត់គាត់ប្រឹងរើគាត់ប្រឹងរត់គាត់ប្រឹងរើប្រឹងស្រែកទៅទៀតដើម្បីឲ្យគេលឺឲ្យគេជួយប៉ុន្តែអ្វីដែលនៅពេលដែលគាត់រើផុតពីអាការធ្លាក់ច្រាំងហ្នឹងមកបាទគាត់រើផុតពីការធ្លាក់ច្រាំងគាត់រត់មកបន្តិចទៀតមកអ្នកដែលគាត់នៅផ្ទះចិត្តនេះដែលគួរតែគាត់ស្រែកឬក៏គាត់ក៏វាអាធុងហ្នឹងរើបារ៉ាស់ហ្នឹងទៅសំតែលឺតែគាត់ឆ្ងល់ថាហេតុអីបានជាគេអត់លឺអ្នកផ្ទះចិត្តហ្នឹងអត់លឺទេអត់លឺអាសំឡេងក្ដួងក្ដាំងហ្នឹងទេអ្នកផ្ទះហ្នឹងមានមនុស្សដែរមានអ្នកនៅដែរតែបែរជាលឺអ្នកតំណើដូចគ្នាអ្នកដែលនៅឆ្ងាយពីហ្នឹងបែរជាអ្នកឆ្ងាយគាត់លឺហើយគេរត់មកសួរវិញរត់មកសួរស្របពេលដែលគាត់បារ៉ាស់រើហើយគាត់រត់ទៅដែរណាគាត់រត់ទៅដែរអញ្ចឹងគាត់សួរក៏ប្រាប់ពីតំណើដើមតងកើតហេតុហ្នឹងទៅអញ្ចឹងគាត់ថាអ្វីដែលសំខាន់នោះគឺសមោលខ្មៅនោះព្យាយាមច្រានគាត់តម្លាក់អាច្រាំងហ្នឹងចុះបងប្អូនសម័យមើលថាសមោលហ្នឹងវាកើតចេញពីអីហើយហេតុអីបានជាព្យាយាមច្រានគាត់តម្លាក់ច្រាំងចោតហ្នឹងដែលច្រាំងចោតនេះទៀតសោតនៅមកជួរខ្នងប្រែកតាយាវហ្នឹងគេចំណាំតែឃើញដូចថាការនិមិត្តឲ្យឃើញជើងអត់មានមនុស្សឃើញតែជើងឃើញមនុស្សដើរឃើញស្អីបែបគ្រប់សពបែបយ៉ាងគេចំណាំឃើញហើយបើជាសមោលហ្នឹងព្យាយាមរុញគាត់តម្លាក់ទាំងមនុស្សដែលកាន់សណាញ់កាន់ប៉ោតអញ្ចឹងចុះបើសិនជាករណីគាត់ធ្លាក់ទៅបែបម៉េចគាត់អាចលងទឹកស្លាប់ទេគាត់អាចធ្លាក់ទៅហើយសបាឡើងមកវិញអត់រួចទេគាត់អាចបាត់បង់ជីវិតទេចុះវាពាក់ព័ន្ធជាមួយនឹងជំនឿជើងកបដែរទេដែលអ្នកខ្លះថាពេលខ្លះគេទាញគេរុញគេច្រានមិនមែនជាការទៅដោយខ្លួនឯងអ្នកខ្លះគាត់ថាម្នាក់នឹងចេះហែលទឹកមិនក៏មិនគួរលងទឹកចឹងសោះហ្នឹងហើយបាទធ្លាប់លឺឯងបងប្អូនខ្លះគេថាជើងកបតើពិតជាមានជើងកបទេហើយលោកពូដែលគាត់ជួបតើវាជាជើងកបឬក៏គ្រាន់តែជាការលងបន្លាច
ai quạt khai rứa có khoản tại chỉ cho thò mà đá bàn tay dạng ná quạt bàn bẹp tháp priệp bàn đôi mình nữ chi diêm run tràn cái này ធំអីចា បាទជាយាមរុញច្រានគ្នាគាត់បតាយបតុងកុំឲ្យធ្លាក់សម្ោលខ្មៅហ្នឹងបែបប្រទៀងបតុងរុញច្រានគាត់ទម្លាក់ច្រាំងចោល ស្ដែងតែម្ដងបងប្អូន នេះជារឿងរ៉ាវមួយដែលយើងទទួលបានបាទពីអ្នកស្រុករស់នៅនឹងតែម្ដងបាទប្រែកតាយីវបាទនៅស៊ីធរកណ្ដាលបាទ ចាប្រមត្តទស្សនិកជននេះគេហៅថាជំនឿអញ្ចឹងបើតាក់ទងទៅនឹងជើងកប បាទ តាក់ទងទៅនឹងប្រលឹងខ្មោចចា បាទ វិញ្ញាណដែលនៅទីកន្លែងវាលអីផ្សេងៗ បាទ គឺមិនមែនថាអត់មានទេ តែបើសិនជាក្នុងករណីយើងប្រមាថចានឹងគឺអានឹងវាជារឿងដែលយើងត្រូវជួបហេតុភេទណាមួយកើតឡើងអញ្ចឹងទៅ បាទ ប៉ុន្តែយ៉ាងណាមិញនៅក្នុងកម្មវិធីរបស់យើងដូចយើងបានជម្រាបជូនទៅកាន់លោកអ្នកនាងគឺយើងលើកឡើងនៅរឿងពិតប្រាកដដែលប្រិមិត្តលោកជួបប្រទេសផ្ទាល់លោកបានចែករំលែកនៅក្នុងកម្មវិធីអញ្ចឹងលោកអ្នកនាងក៏អាចជាប្រិមិត្តនៅក្នុងការចែករំលែកនៅក្នុងកម្មវិធីរបស់យើងបានដែលលោកអ្នកនាងយករឿងរ៉ាវដែលលោកអ្នកបានជួបផ្ទាល់ចាមកចែករំលែកសរសេរនៅក្នុងកម្មវិធីរបស់យើងតាមរយៈការ comment ឬក៏អាចទូរស័ព្ទមកកាន់លេខទូរស័ព្ទរបស់ក្រុមការងាររបស់យើង បាទ ដើម្បីចែករំលែកនៅរឿងរ៉ាវទាំងអស់នោះរឿងនោះគឺយើងនឹងចែករំលែកទៅកាន់ប្រិមិត្តដែលលោកកំពុងតែតាមដានដែលលោកតែងតែតាមដាននៅក្នុងកម្មវិធីចង្គៀងរាត្រីរបស់យើងចា៎ បាទ ជួបគ្នាជាបន្តតាមពេលវេលានៅម៉ោងដដែលនៅក្នុង Channel YouTube ជាផ្លូវការរបស់យើងខ្ញុំគឺចង្គៀងរាត្រីគណៈពេលវេលានេះវត្តមានយើងខ្ញុំទាំងពីរនាក់និងសហការីក៏សូមអរគុណនិងសូមគោរពលា